វីដេអូនេះឧបត្ថម្ភធំដោយ Revlon Liberty នារីគ្រប់រូបរស់នៅដោយភាពស្រស់ស្រាយនិងក្លៀវក្លាសហការឧបត្ថម្ភដោយ American Brand នាំចូលផលិតផលសុទ្ធមកពីសហរដ្ឋអាមេរិកនិងទឹកអប្រាសាស៊ីមកពីប្រទេស Dubai ម៉ាកនាឡិកាទំនើប Nautica ម៉ាកថែរក្សាសម្រស់ Isuzu Skin ម៉ាកស្បែកជើងនារីទំនើបនិងទាន់សម័យ Haza Cambodia ហាងកាហ្វេ Madame Fresh មានផ្លែឈើក្រឡុកនិងរសជាតិកាហ្វេសុទ្ធមកពីប្រទេសថៃนี่แน่โอ้ยลอยไหมบ้องเนินไอ้โจ๊ะจะสะอาดบ้องติ้งโจ๊ะนั่นไอ้เป็นจะรัดกูไอ้สลังแม่อ้วนกูมีไอ้อ้อยของไอ้ได้บ่ไอ้นี่แน่โอ้ยตึกออบแรนตีดบ้องเอาคนฉันโอ้นะบ้องสู้ไหนมวยบ้านอ่อนบ้องกรอให้อัดสังหาตีดពេលនាំបងទៅជួបពួកម៉ាណៃម្ដងអូនណៃខ្មាស់គេអត់តើខ្មាំងគេទេមានសង្សារដូចបងតើខ្មាំងគេទេពេលដល់កាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរជូនអូនទិញរបស់ល្អល្អខ្មាស់មិនអូនទេពេលដើរលេងម្ដងម្ដងខ្មាស់មិនអូនទេពេលអង្គុយក្បែរបងហើយបងសុំទងដែលមកស្គាល់បងចាំពេលដែរបងកំពុងលំបាកសិលមិនកណ្ដាលព្រៀងលើដងវិថីបងសែននិនអូនគ្មានពីនឹងស្ដីខ្លួនបានតែទឹកជោគតែអូនថាមិនអីពីស្អីយោញឹមជាងាប់ចង្កេងបងរីឲ្យយប់នេះអូនថាមិនចង់គេងចង់ស្ដាប់សំឡេងចង់និយាយសារសងបើសិនយប់មានអូនក្បែរមកអូលុយហូបមិននឹងជាល្អយ៉ាងណាឲ្យតែពេលរីត្រីមកសានច្រណែននឹងដួងច័ន្ទព្រោះនៅក្បែរច័ន្ទមិនតែងតែមានដួងកាយចង់ឲ្យឆ្នាំភ្លឺព្រះអាទិត្យបង្ហាញកាយនៅមិនសុំឡើយពេលដែលគ្មានអូនក្បែរតើខ្មាំងគេទេមានសង្សារដូចបងតើខ្មាំងគេទេពេលដល់កាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរជូនអូនទិញរបស់ល្អល្អខ្មាំងមិនអូនទេពេលដល់លេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងហើយបងសុំទុំដែលមកស្គាល់បងចាំពេលដែរបងកំពុងលំបាកมันขมังเกเตเมสงสาดอยบองมันขมังเกเตเปนากันได้บองบองมันสังหามันเซอเมนตรอบแต่บองสไนออนลอยจนสมองซอมันออนทรอแมนเปนาเล้งน้องน้องมันออนทรอแมนไปองกุ้ยกับใบบองกี่จังบ้านสไนแผ่มแผ่มโดยยังคำต่อสู่ล้างยังก้มจงจังเมียนซ้ำน้อยจีเนียเมียนซ้ำนางเมียนกาลยานอนโดยมีนไปขนมใดกุมควาបងស្រឡាញ់ស្រីបងខ្វល់សំដីដែលរំខានចិនបងរីត្រីនេះអូនមិនចង់គេងចង់ស្ដាប់សំឡេងចង់និយាយសារសងបើសិនពេលនេះមានមងក្បែរអូន
តែខ្មាំងគេទេមានសង្សារដូចបងតែខ្មាំងគេទេពេលដល់កណ្ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរោជូនអូនទិញរបងល្អល្អខ្មាំងមិនអូនទេពេលដល់លេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងឲ្យបងសុំទុំដែលមកស្គាល់បងចាំពេលដែរបងកំពុងលំបាកខ្មាំងគេទេមានសង្សារដូចបងមិនខ្មាំងគេទេពេលដល់កណ្ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យតែមកស្នើអូនដោយចិត្តស្មោះសរមិនអូនត្រណែនពេលដល់លេងឡងឡងមិនអូនត្រណែនពេលអង្គុយក្បែរបងគេចង់បានស្នេហ៍អានហែមដោយយើងខំតស៊ូឡើងយើងកុំចង់ចាញ់ស្រឡាញ់កូនយើងយូរហើយនៅស្រឡាញ់យូរហើយអ៊ំហើយរាល់ថ្ងៃនេះឯងមានទ្រព្យសម្បត្តិអីខ្លះនៅក្នុងខ្លួននេះខ្ញុំអត់មានអីច្រើនទេអ៊ំខ្ញុំមានតែការងារមួយហើយនឹងចិត្តស្មោះជូនដល់ឡានតែប៉ុណ្ណឹងហើយឯងមានលុយរៀបការជាមួយកូនយើងដែរអ្នកនេះខ្ញុំក្រហើយខ្ញុំដឹងថាចិត្តស្មោះរបស់ខ្ញុំនៅពេលនេះអត់អាចជួយឲ្យខ្ញុំបានទេអរខ្ញុំសូមទោសអូនចាប់ពីថ្ងៃនេះទៅខ្ញុំមិនដើរចេញពីជីវិតអលានណែនឲ្យនាងមកលំបាកជាមួយខ្ញុំទៀតហើយខ្ញុំលះសិនហើយលោកអ៊ំហើយបើវិធីការទាំងមូលយើងជាអ្នករ៉ាប់រងតើឯងគិតយ៉ាងម៉េចដែរមិនខ្មាំងគេទេមានសង្សារដោយបងមិនខ្មាំងគេទេពេលណាកាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យតែបងមនុស្សឈួតមិនចង់ចោលគេចឹងមិនអូនត្រណែនពេលណាលេងម្ដងម្ដងមិនអូនត្រណែនពេលអង្គុយក្បែរបងគេចង់បានស្នេហ៍តែមិនដោយយើងគិតស្មោះត្រង់របស់គេទាំងមុខវាមិនគ្រប់គ្រាន់សម្រាប់កូននេះប៉ាស្លាញ់ការតស៊ូជាយើងបងអាចឲ្យកូនពឹងពាក់ទៅខែក្រោយបានបកាយរស់សង្សារគ្នាចំណែនឯងដល់ហើយចង់សាប់សំឡេងចង់និយាយសាសងបើសិនពេលនេះមានមងក្បែរអូនបើអូលយហួមិននឹងជាល្អយ៉ាងណាឲ្យតែពេលរីត្រៃអូនសានច្រណែនដួងច័ន្ទព្រោះនៅក្បែរច័ន្ទវាតែតែមានដួងកាយបើណឲ្យឆាប់លឺព្រះអាទិត្យបង្ហាញកាយតែមិនសុំឡើយពេលដែលគ្មានមងក្បែរតែខ្មាំងគេទេមានសង្សារដូចបងតែខ្មាំងគេទេពេលដល់កណ្ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរោជូនអូនទិញរបងល្អល្អខ្មាំងមិនអូនទេពេលដល់លេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងឲ្យបងសុំទុំ